បាទសួស្តីពុកម៉ែបងប្អូនបាទថ្ងៃនេះគឺយើងទទួលបាននៅរថយន្តមួយគ្រឿងដែលគាត់មកទទួលសេវាកម្មទទួលនៅកញ្ចប់ VVIP ដែលកញ្ចប់399គឺទទួលបាននៅការបិទហ្វៀម TPU កម្រាស់7.5មីលមួយជុំហើយនឹងបិទ UV free ហើយនឹងធ្វើការបិទ sunroof លើដំបូលឡានផងដែរបាទចំពោះបច្ចេកទេសបិទគឺខាងយើងធ្វើការបិទដោយផ្ចិតផ្ចង់បត់មុខចូលបានស្អាតតែម្ដងបាទឥឡូវជាងគាត់កំពុងតែរៀបចំធ្វើការបិទដោយផ្ចិតផ្ចង់បាទចំពោះជាងសុទ្ធតែជាងដែលគាត់មានជំនាញច្បាស់លាស់បាទហើយជាងគាត់កំពុងតែដោះខាត់បាទចំពោះរថយន្តមួយគ្រឿងនេះគឺយើងបិទបាន90%បាទពុកម៉ែបងប្អូនអាចមើលបានបាទថ្លាស្អាតមែនទែនបាទចំពោះពុកម៉ែបងប្អូនដែលមានចំណាប់អារម្មណ៍ក្នុងការបិទអាចទាក់ទងមកខាងខាងបងប្អូនបានណាបាទអរគុណពុកម៉ែបងប្អូនដែលបានគ្រប់គ្រងហាងបាទ។